សូមស្វាគមន៍លោកអ្នកនាងមកកាន់ការអានព្រះគម្ពីរប្រចាំថ្ងៃព្រះគម្ពីរសាស្តាជំពូក4ខ1ដល់ខ16សាស្តាជំពូក4ខ1នោះយើងបានវិលមកពិចារណាមើលអស់ទាំងការសង្កត់សង្កិនដែលកើតមកនៅក្រោមថ្ងៃក៏ឃើញទឹកភ្នែករបស់ពួកអ្នកដែលត្រូវគេសង្កត់សង្កិនហើយឃើញថាគេគ្មានអ្នកណានឹងជួយដោះទុក្ខឡើយគេត្រូវរឹបជាន់ដោយពួកអ្នកមានអំណាចឥតអ្នកណានឹងជួយដោះទុក្ខទេខ2ហេតុនោះយើងក៏សរសើរដល់មនុស្សដែលស្លាប់ជាយូរមកហើយជាជាងមនុស្សដែលនៅរស់នៅឡើយខ3អ្នកដែលមិនទាន់កើតមកនៅឡើយជាអ្នកដែលមិនបានឃើញការអាក្រក់ដែលកើតនៅក្រោមថ្ងៃនោះវិសេសជាងពួកអ្នកទាំងពីរនោះទៅទៀតខ4រួចយើងបានឃើញអស់ទាំងការនឿយហត់និងគ្រប់ការដែលធ្វើបានដោយស្រួលថាជាហេតុនាំឲ្យអ្នកចិត្តខាងមានចិត្តច្រណែនដល់គ្នានឹងគ្នានេះក៏ជាការឥតមានទំនងហើយជាអាសាឥតការទទេខ5មនុស្សល្ងីល្ងើគេអោបដៃហើយស៊ីសាច់របស់ខ្លួនគេខ6បើមានតែមួយក្តាប់ទាំងប្រកបដោយសេចក្តីសុខនោះវិសេសជាងមានពីរក្តាប់ហើយមានទាំងការនឿយហត់និងការខំជាអាសាឥតការផងខ7រួចយើងងាកបែរមកឃើញការដែលឥតប្រយោជន៍នៅក្រោមថ្ងៃខ8គឺមានម្នាក់ដែលនៅតែឯងឥតមានគូគ្មានទាំងកូនឬបងប្អូនផងប៉ុន្តែការនឿយហត់របស់អ្នកនោះមិនចេះអស់មិនចេះហើយឡើយភ្នែកគេក៏មិនបានស្កប់ស្កល់ដោយទ្រព្យសម្បត្តិដែរគេក៏នឹកថាអញធ្វើការនឿយហត់ហើយបង្អត់សេចក្តីល្អដល់ព្រលឹងដូច្នេះនោះតើសម្រាប់អ្នកណានេះជាការឥតប្រយោជន៍ដែរហើយក៏អាក្រក់ណាស់ផងខ9មានគ្នាពីរនាក់នោះវិសេសជាងនៅតែឯងពីព្រោះគេមានរង្វាន់យ៉ាងល្អកើតពីការនឿយហត់របស់ខ្លួនខ10បិទបើដួលនោះម្នាក់នឹងជ្រងគ្នាឡើងវិញតែវោហើយអ្នកណាដែលដួលក្នុងការដែលនៅតែម្នាក់ឯងឥតមានគ្នានឹងជួយជ្រងឡើងវិញខ11មួយទៀតបើដេកមានគ្នាពីរនាក់នោះក៏បានកក់ក្ដៅតែបើដេកតែម្នាក់ឯងនោះធ្វើដូចម្ដេចឲ្យកក់ក្ដៅបានខ12ហើយបើមានខ្មាំងណាមកដែលមានកម្លាំងជាងនោះពីរនាក់នឹងអាចទប់ទល់បានឯពួកបីធ្លុងមិនងាយដាច់ទេខ13មនុស្សកំឡោះដែលទាល់ក្រតែមានប្រាជ្ញានោះវិសេសជាងស្ដេចដែលចាស់ជរាហើយល្ងីល្ងើជាស្ដេចដែលមិនព្រមទទួលសេចក្តីដាស់តឿនទៀតខ14ត្បិតតួបើអ្នកនោះចេញពីគុកមកឬកើតមកជាអ្នកក្រក្នុងនគរក៏ដោយគង់តែនឹងឡើងសោរាជបានដែរខ15យើងបានឃើញគ្រប់មនុស្សមានជីវិតរស់ដែលដើរនៅក្រោមថ្ងៃថាគេកាន់ខាងមនុស្សកំឡោះនោះគឺជាអ្នកទី2ដែលបានតាំងឡើងជំនួសគេខ16ឯបណ្ដាជនទាំងឡាយគឺជាពួកមនុស្សដែលអ្នកនោះគ្រប់គ្រងលើនោះប្រមាណមិនបានឡើយប៉ុន្តែពួកមនុស្សដែលកើតមកក្រោយគេនឹងមិនសុខចិត្តចំពោះអ្នកនោះទេនេះពិតប្រាកដជាឥតមានប្រយោជន៍
ហើយអាសាឥតការទទេដែរ